ស្លាប់ហ្នឹងអត់តន់មេកអាប់នៅអូយខ្ញុំអត់បានដាក់មកខ្ញុំថាខ្ចីបើឯងហ្នឹងសំហ្នឹងហើយសំខាន់នេះស្បែកមុខបងតាប់តែឡើងស្មូតមកជាមួយនឹងកូសិនហ្វ្រីលីកហ្នឹងតើបើខ្ញុំនេះកាពីក្រដាសថ្ងៃបានទៀតហ្នឹងហើយតែចុះយើងតបទៅស្មូនស្អាតដល់បាយយើងប្រទេសប្រតាហ្នឹងហើយអូយងាយស្រួលហ្នឹងហើយបាត់សមុទ្រសមុទ្រចឹងហ្នឹងហើយអូយខ្ជិះគឺមុខរបៀបជិះមកកកកលហ្នឹងហើយជាមួយនឹងហ្វីលីកប្រភេទទឹកនេះចាអូយល្អផៅហ៎អូខេអូនតបលឿនអាបងតបម្ដងអូខេអូខេយាយតើខ្ញុំបានដឹងសារ៉ាណាសេនីខ្លាំងមែនទេគ្នាស៊ីងកលជាមួយគ្នាស៊ីងកលដល់ពេលមកថ្ងៃបងតែស្រេចណាស់មានទៀកទាំងការឲ្យចឹងនេះដល់គ្នាបាទទាំងឲ្យចឹងចាំបងទាំងឲ្យតែតែខ្ញុំអាចកដោបងឯងឲ្យអីគេអាហ្វីលីកព្រះហើយមកទឹកអូខេមកទឹកក៏យកដែរសរសៃខ្ញុំអស់ប្រើអញ្ចឹងនេះដល់គ្នាគូសិនហ្វីលីកអស់ប្រើខ្លាំងមែនតើអូខេអរគុណមើលសេនីតម្ដងមើលមកយ៉ៃមកសាតអត់មានសងសាកាន់ដៃទេណាអូយកាន់ដៃគ្នាហ្មងឯងហ្នឹងអូយមើលគេតាណែគ្នាឲ្យកដោគូសិនហ្វីលីកហើយហើយយកមកឲ្យអញអញមានប្រើឲ្យយល់អត់គ្នាឃើញឯងយ៉ាងស្លោតនេះតបថែមទៅទៀតណែមានហើយអូយអូខេអត់តែគ្នាចឹងអូខេបាយបាយអូយាយមែនទេបងប្អូនបានតបជូននឹង Cousin Felix ហើយមកខ្ញុំឡងកឡូហើយ smooth មានសំឡងខ្លាំងមែនតើអញ្ចឹងមកចាំមកស្អីមកស្អាតកុំភ្លេចជូននឹង Cousin Felix